ដោយសភាវៈធម្មជាតិមានទឹកដីភ្លើងខ្យល់ជាដើមក៏តែងតែញន់ញីទៅដោយសភាវៈធម៌ទាំងឡាយ3ពោលគឺអនិច្ចំទុក្ខំអនត្តាធម៌នេះដែរយ៉ាងណាមិញជីវិតយើងរាល់ថ្ងៃនេះដោយសារតែអំណាចនៃធម៌ទាំងឡាយ3ប្រការនេះបានសង្កេតឃើញថាមនុស្សគ្រប់ស្រទាប់វណ្ណៈទាំងអស់ទោះបីជានៅក្នុងសម័យពុទ្ធកាលឬមកដល់សម័យកាលបច្ចុប្បន្ននេះខ្លះប្រទេសទាំងឡាយទាំងពួងមានប្រទេសឥណ្ឌាជាដើមបែងចែកវណ្ណៈទាំងឡាយ4ដោយសំខាន់មានវណ្ណៈព្រាហ្មណ៍ហើយថាវណ្ណៈព្រាហ្មណ៍វណ្ណៈខត្ត្យៈវណ្ណៈវេស្សវណ្ណៈសូត្រៈជាដើមដោយឡែកពីគ្នាយ៉ាងណាក៏ដោយប៉ុន្តែទោះបីជាការបែងចែកមានអ្នកក្រមាននិមឺនមានស្ដាច់មានកហបតីមានអ្នកជនបតមានអ្នកនៅទីក្រុងបែងចែកដល់កម្រិតណាថ្នាក់ណាមានក្បួនមានខ្នាតមានលក្ខន្តិកៈមានបតបញ្ជាផ្ទៃក្នុងយ៉ាងណាក៏ដោយក៏ទាំងអស់នោះវាស្ថិតនៅក្នុងធម៌ទាំងឡាយ3ប្រការនេះដដែលយើងមិនចាំបាច់និយាយអីដល់មនុស្សទាំងឡាយច្រើនសូម្បីតែក្រុមគ្រួសាររបស់យើងដែលហើយទៅសូម្បីតែជីវិតរបស់យើងផ្ទាល់ម្នាក់ហ្នឹងណាដែលយើងកំពុងតែឃុំក្រងថាជាខ្លួនរបស់យើងដៃនឹងជាដៃរបស់យើងភ្នែកតិចចមុខនឹងថាជារបស់យើងអវ័យសពយ៉ាងជារបស់យើងទាំងអស់យ៉ាងណាក៏ដោយបើយើងបានសិក្សាទៅលើបរមត្តធម៌ទាំងអស់នោះសុទ្ធតែអនត្តាមិនមែនជារបស់យើងហើយបើយើងថាជារបស់យើងជាកម្មសិទ្ធិរបស់យើងយើងអាចការពារបានយើងអាចបង្គាប់បញ្ជាបានយើងអាចប្រាប់បានយើងអាចនិយាយបានយើងអាចអប់រំបានឧទាហរណ៍តើកាយហើយអ្នកឯងកំចាស់ប៉ុន្តែកាយវានៅតែចាស់ថ្មីអើយអ្នកឯងកុំបាក់វានៅតែបាក់ភ្នែកអើយអ្នកឯងកុំស្រវាំងខ្ញុំមើលមិនឃើញទេវានៅតែស្រវាំងសាច់ឈាមអើយមុខមាត់អើយអ្នកឯងកុំជ្រាវកុំជ្រួញពីព្រោះខ្ញុំមិនចូលចិត្តទេអារឿងស្បែកយាវយាជ្រាវជ្រួញហ្នឹងឲ្យនៅតែលោងឲ្យនៅតែស្អាតឲ្យនៅតែល្អឲ្យនៅតែមើលទៅពេញចិត្តទៅມັນបានឯណាញោមខំលៀបខំខាត់ខំឆ្នៃខំបច្ចេកទេសយ៉ាងម៉េចក៏ដោយក៏នៅតែចាស់ជាធម្មតាអញ្ចឹងហើយរូបរាងកាយអើយអ្នកឯងកុំឈឺទោះបីជាឈឺកើតមកពីដៃកើតមកពីជើងកើតមកពីតិចពីច្រមុះពីអណ្តាតពីកាយវាចាចិត្តយ៉ាងណាក៏ដោយអ្នកឯងកុំឈឺទីបំផុតក៏វានៅតែឈឺរហូតដល់សេចក្តីទុក្ខមួយយើងហៅថាមរណៈទុក្ខដែលសពសត្វទាំងអស់កើតនៅក្នុងលោកកសន្ធិវាលើកលែងតែព្រះអរិយបុគ្គលដែលលោកបានសម្រេចមគ្គផលអរហត្តមគ្គអរហត្តផលចេញហើយនោះសពសត្វទាំងអស់តែងតែខ្លាចនៅសេចក្តីភ័យទាំងឡាយមានសេចក្តីភ័យកើតមកពីការស្លាប់នេះជាដើមអត់មានអ្នកណាមួយចង់បានទេរឿងស្លាប់នេះញោមអ្នកណាក៏មិនចង់បានដែររហូតដល់ក្រោមកទៀតមានការចាស់ការឈឺអីហ្នឹងក៏អត់មានអ្នកណាចង់បានរឿងចាស់គ្មានសិទ្ធិនឹងជាបានគ្រប់ប្រាណតែមានជាធម្មតាទោះលោកអង្វរសោកអ្នកណាអស់ទាំងលោកាគ្មានសារលួរឿងឈឺអត់រើសរូបសរខ្មៅមើលសែនសាក្តៅដោយភ្លើងភ្នក់ឈឺតូចឈឺធំផ្ដុំបំពួកខ្ទេចខ្ទមដំគួសរីរាពេលស្លាប់ជាពេលអស់កម្មសិទ្ធិពេលនាំជីវិតចាកកាយាក្តីស្លាប់អត់មានអ្នកត្រូវការតែម៉េចជាមានមិនយកយល់ម៉ែឪប្តីប្រពន្ធសង្សារទ្រព្យធនធ្លាប់ថ្កើងថ្កល់ជាទីស្រឡាញ់ពេញនៃមុលគួងក្រោមអតិពលក្រៃប្រាស់ប្រន់អ្នកអាក្រក់អ្នកល្អអ្នកសខ្មៅអ្នកប្រាជ្ញអ្នកខ្លៅអ្នកក្រខ្សត់សត្វតែមានកម្មជាបន្តកំណត់វាសនាចែងចាអើយសភាវៈទាំងឡាយដែលរៀបរាប់មានការចាស់ការឈឺការស្លាប់នេះជាតិញោមពុទ្ធបរិស័ទរហូតដល់សភាវៈធម៌ផ្សេងផ្សេងទៀតគ្មានអ្នកណាមួយចង់បានទេកុំថាតើតែអ្នកក្រអ្នកមាននឹងហត់តែមិនចង់បានកុំថាឡើយក្មេងៗចាស់ៗនឹងក៏ហត់តែមិនចង់បានអ្នក
ចេះអ្នកដឹងអ្នកប្រាជ្ញអ្នកបណ្ឌិតអ្នកនៅជនបទអ្នកនៅក្នុងក្រុងយ៉ាងណាក៏ដោយម្នាក់ម្នាក់ព្យាយាមស្វាស្វែងរកបច្ចេកទេសវិធីសាស្ត្រសពបែបប្រការទាំងអស់ដើម្បីបញ្ជាក់នៅគ្រោះសេចក្តីភ័យមានសេចក្តីភ័យកើតមកពីឈឺសេចក្តីភ័យកើតមកពីចាស់ សេចក្តីភ័យកើតមកពីការស្លាប់នេះឯងអស់លោកសត្វបរោះទាំងឡាយព្រះពុទ្ធព្រះអង្គសម្ដែងថាទោះបីជាយើងខំការពាររារាំងយ៉ាងណាក៏ដោយក៏សភាវៈ៣ទាំងឡាយនេះឯងវាកើតឡើងជាធម្មតាអញ្ចឹងអត់មានណាមួយកិច្ចផុតទេចឹងហើយបានជាជីវិតរបស់យើងមានការប្រែប្រួល អ្នកខ្លះទៅធ្លាប់តែជាមិត្តសម្លាញ់ក្អាក់ក្អាយនឹងគ្នាបាយជាមួយគ្នាចាក់ទឹកម្លេចទេញោមភាសាបុរាណហៅថាចាក់ទឹកម្លេចនឹងមានន័យថាស្រឡាញ់គ្នាសបើមណាសឹងតបាត់មុខមិនបានពេលខ្លះទៅគ្រាន់តែខានជួបប៉ុន្មានថ្ងៃប៉ុន្មានខែប៉ុន្មានឆ្នាំប៉ុន្មានមកមិត្តដល់ល្អអស់ចាវាខ្លាយទៅជាសត្រូវពេលខ្លះសត្រូវស៊ីសាច់ហត់ឈាមវាខ្លាយមកទៅជាមិត្ត អ្នកមានខ្លះពេលខ្លះខ្លាយទៅជាអ្នកក្រអ្នកក្រខ្លះក៏បានកើតទៅជាអ្នកមានអ្នកល្ងង់ខ្លះពេលខ្លះទៅក៏ខ្លះខ្លួនទៅជាអ្នកប្រាជ្ញអ្នកប្រាជ្ញខ្លះទៅក៏មានវិបត្តិអវ័យនិមួយខ្លាយទៅជាអ្នកល្ងង់ប្រែប្រួលមិនទៀងទាត់អញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយទាំងពួង ដូច្នេះហើយបានជាព្រះសម្មាសម្ពុទ្ធជាម្ចាស់នឹងឯងឲ្យយើងឲ្យព្រំចិត្តរបស់យើងជាប្រចាំថ្ងៃរៀនទទួលយកនៅអវ័យទាំងឡាយទាំងពួងដែលកើតមកពីការផ្លាស់ប្ដូរនឹងឯងបើយើងមានរបស់ដែលជាទីស្រឡាញ់ពេញចិត្ត យើងត្រូវគិតថាថ្ងៃណាមួយសេចក្តីមិនពេញចិត្តក៏នឹងមកដល់បើយើងលួចដាច់យើងត្រូវគិតថាថ្ងៃណាមួយយើងនឹងលួចខាតបើយើងមានការស្អប់ថ្ងៃណាមួយយើងនឹងមានការស្រឡាញ់បើយើងកើតនៅសេចក្តីសុខថ្ងៃណាមួយយើងនឹងកើតទុក្ខបើយើងជួបគ្នាថ្ងៃណាមួយយើងនឹងព្រាត់ប្រាសគ្នា ឥឡូវប្រធានបទវែងឆ្ងាយចេះតែសំដែងទៅក៏វាចេះតែឆ្ងាយទៅពុទ្ធបរិស័ទដល់វាឆ្ងាយឆ្ងាយខ្លាំងពេកទៅវាហួសនឹងប្រធានបទរបស់យើងប្រធានបទខាងដើមនឹងសំដែងអំពីអរិយទ្រព្យប៉ុន្តែចេះតែលើកយកខ្លឹមសារនៃពធកន្លែងនេះមិនតិចកន្លែងនោះមិនតិច ដើម្បីចង់បញ្យលញាតញោមសប្បុរសទាំងអស់ឲ្យបានយល់ឲ្យបានជ្រាបឲ្យបានបញ្ញាកាន់តែច្រើនអញ្ចឹងទៅសម្ដែងនឹងចេះតែជ្រៅទៅជ្រៅទៅហើយជ្រៅមែនតើទៅវាផ្ដោតទៅលើត្រៃលក្ខធម៌ទាំងឡាយ៣មានអនិច្ចំទុក្ខអនត្តាធម៌នឹងទៅវិញ អញ្ចឹងកុំឲ្យវាវែងឆ្ងាយបន្តទៅទៀតងាកមកប្រធានបទយើងវិញ ការសម្ដែងទាំងប្រមាណក៏បានទៅជាបញ្ញាសម្រាប់ការពិចារណាដល់សប្បុរសទាំងឡាយច្រើនហើយតាក់ទងអំពីត្រៃលក្ខធម៌បើសម្ដែងទៅទៀតវាចេះតែជ្រៅអញ្ចឹងទេសូមបង្វែរអារម្មណ៍ញាតិញោមពុទ្ធបរិស័ទមកសម្ដាប់មកយល់អំពីខ្លឹមសារតាក់ទងអំពីអរិយទ្រព្យនេះម្ដងវិញ ត្បិតអីប្រធានបទរបស់យើងកាលពីខាងដើមអាត្មាសម្ដែងបញ្យលបកបកាសពុទ្ធបរិស័ទទាំងអស់តាក់ទងអំពីអរិយទ្រព្យហើយដល់មិនទាន់បានសម្ដែងអរិយទ្រព្យនឹងវាទេតែឆ្ងាយទៅឥឡូវយើងមកប្រធានបទរបស់យើងតាក់ទងពីអរិយទ្រព្យ ផ្សារជាប់ជាមួយនឹងអរិយទ្រព្យសពរោះក៏៣ជ្រាបតាក់ទងអំពីទ្រព្យហើយទ្រព្យនឹងមានន័យថាអ្វីទាំងឡាយទាំងពួងដែលយើងបានស្វះស្វែងដែលយើងទទួលបានមកជាកម្មសិទ្ធិរបស់យើងបើសម្ដែងអំពីកំណត់ទ្រព្យនឹងមាន៤ទី១ថាវរៈនិធិទ្រព្យសម្បត្តិនឹងឯង มันអាចដើរបានទ្រព្យសម្បត្តិនេះឯងនៅនឹងថ្កល់បានដល់ផ្ទះសម្បែងដីស្រែចម្ការមានប្រាក់កែវកងពីទូសូរកាស្រែចម្ការច្បារដំណាំទូរស័ព្ទម៉ាញេទូរទស្សន៍ម៉ាស៊ីនតិចអីនឹងជាដើម
ទី២ចង្កៈសមនិធិទ្រព្យសម្បត្តិនេះអាចដើរបានបានដល់ខ្ញុំប្រុសខ្ញុំស្រីមន់ទាគោកបីដំរីសេះជាដើមទី៣អង្គៈសមនិធិទ្រព្យសម្បត្តិជាប់នឹងខ្លួនប្រាណបានដល់ចំណេះដឹងចំណេះវិជ្ជាទាំងឡាយទាំងពួងដែលយើងបានសិក្សារៀនមកជាសញ្ញាបត្រថ្នាក់បរិញ្ញាបត្រក្តីថ្នាក់អនុបណ្ឌិតក្តីថ្នាក់បណ្ឌិតក្តីជំនាញឯកទេសទាំងឡាយទាំងពួងមានជំនាញទីផ្សារជំនាញសេដ្ឋកិច្ចរញ្ញវត្ថុជំនាញអង្គសញ្ញាឬមួយក៏ជំនាញទំនាក់ទំនងអន្តរជាតិ International Communication នេះជាដើមជំនាញអីក៏ដោយផ្លូវលោកផ្លូវធម៌ដែលយើងហៅថាទ្រព្យសម្បត្តិជាប់នឹងខ្លួនប្រាណអង្គៈសមនិធិមួយទៀតអនុគាមិកនិធិទ្រព្យសម្បត្តិជាប់នឹងខ្លួនប្រាណយើងហើយទៅក្រោយអំពីយើងស្លាប់ទៅអ្វីទាំងឡាយទាំងពួងយើងមិនអាចយកទៅបានទេអតតាស្មឹងអគិរាស្មឹងយ៉ាងនិហរតិភាចនាងតាំងតាសហោតេអថាយនោចយានតថតេយតេអេវមេតតកោលោកោចរិយមរណេអ្នកតនាងោតេសុនិភុតੰជីវិតគឺជាដំណើរផ្លូវឆ្ងាយឯរូបរាងកាយជាខ្ទមសំណាក់អ្នកសាងគុណធម៌ពិតល្អអត់អាព្រោះថាគ្មានអ្នកសាងជំនួសបានសិលធម៌មិនដែលរត់ចោលអ្នកដំណើរតែមនុស្សទេតើនារីចាក់ឋានរត់ចោលសិលធម៌ធ្លាប់ឲ្យសុខសានក៏ពៀលនឹកស្មានតបានផុតភ័យបណ្ឌិតមិនដែលស្វែងរកសេចក្តីសុខលើកំណើទុកនៃជនដតីតែងតែប្រាប់ផ្លូវទានល្អប្រពៃឲ្យជនប្រុសស្រីបានចាំចេះអ្នកដែលធ្វើបន់ធ្វើកសលពិតជាមានភ័ព្វប្រៀបដូចនាំទ្រពពីផ្ទះភ្លើងឆេះទួផ្ទះខ្ទេចខ្ទីក៏មានចំណែកនៅទ្រពពិសេសសម្រាប់ជីវិតដំណើរផ្លូវឆ្ងាយយើងស្លាប់ទៅអត់មានយកអីទៅជាមួយទេសត្វប្រុសណាអ្វីក៏យកទៅមិនបានប្តីប្រពន្ធកូនចៅជាទីស្រឡាញ់ពេញចិត្តបាត់មុខបានរហូតដល់ហ៊ានលះបង់នៅទានហ៊ានលះបង់នៅសិលដោយសារតែផ្គាប់គុណនៅអ្វីដែលជាទីស្រឡាញ់របស់ខ្លួនមានចៅជាដើមញោមខ្លះដល់ពេលថ្ងៃសិលមិនទៅសុំសិលទេព្រោះមានចៅញោមខ្លះទៅចូលបន់គេមិនទៅបន់ទេព្រោះមានកូនមានអីមានការងារអីអញ្ចឹងនឹងទោះបីជាយ៉ាងម៉េចក៏ដោយអស់លោកពុទ្ធបរិស័ទទាំងឡាយយើងយកទៅម្បានកំថាឡាយរបស់ក្រៅខ្លួនសំបីតែរបស់ជាប់ខ្លួនប្រាណរបស់យើងហ្នឹងខ្លួនប្រាណរបស់យើងជាសម័យខ្លួនជាខ្លួនបរោះជាខ្លួនស្ត្រីជាខ្លួនភេទទី3អីអញ្ចឹងជាដើមយើងយកទៅម្បានទេកាលមានជីវិតរស់នៅវាមានប្រយោជន៍ខ្លឹមសារបាត់មុខម្បានទេដេកឲ្យផងអីផងសពយ៉ាងដេកជាមួយហើយសពយ៉ាងស្រឡាញ់ណាស់បាត់មុខម្បានទេប៉ុន្តែដល់ពេលស្លាប់ទៅក៏មិនអាចយកទៅបានរូបរាងកាយនឹងស្រឡាញ់ណាស់នាំគ្នាដុសខាត់លាងដោយសប៊ូក្អូបដោយសប៊ូធម្មជាតិជួនកាលទៅទិញទឹកអបថ្លៃថ្លៃដើម្បីបំពាក់បំពន់បំពេញចិត្តរូបកាយនឹងឬមួយក៏សប៊ូល្អល្អខោអាវល្អល្អគ្រឿងអលង្ការដល់ថ្លៃថ្លៃដល់ប្រណិតអាហារដល់មានរសជាតិឆ្ងាញ់ជាដើមដើម្បីបំពេញចិត្តរូបកាយឲ្យរូបកាយល្អឲ្យរូបកាយប្រសើរឲ្យរូបកាយអស្ចារ្យដើម្បីទទួលបានកិត្តិយសអំពីខ្លួនឯងអំពីមិត្តភ័ក្តិអំពីសង្គមជាតិជាដើមហើយទូរស័ព្ទឡានផ្ទះអីជួនកាលទៅចំណាយថវិកាអស់រាប់រយម៉ឺនដុល្លារពេលខ្លះទៅឃើញគេល្អជាងខ្លួនលះបង់អានឹងចោលទៅរត់តាមគេដោយសារចង់បានតម្លៃពីសង្គមចង់បានតម្លៃពីគ្រួសារចង់បានតម្លៃពីមិត្តភ័ក្តិពិសេសចង់បានបំពេញមហិច្ឆតាចិត្តកំណត់ខ្លួនឯងនឹងឯងយ៉ាងណាក៏ដោយពុទ្ធបរិស័ទក៏មិនអាចយកទៅជាមួយនឹងខ្លួនបានដែររបស់ដែលយកទៅបានមានតែអីមានតែបាបហើយនឹងបន់តែប៉ុណ្ណោះដតីក្រៅពីនេះយកទៅមិនបានទេ
Hãy trọp xâm bát ní đau sẵn khép miền bì. Tì muối sạc với nhiên là cả trọp trọp đầy miền với nhiên. Tì bì ạ với nhiên là cả trọp trọp đầy miền với nhiên. Sạc với nhiên là cả trọp trọp đầy miền với nhiên. Đôi xâm đánh ca bì khang đa miền khá nhóm bọc miền khá nhóm srei. Côn bọc buôn cô cả bây đầm rây xe cử ly ca mà co chế đàm. Ai ạ với nhiên là cả trọp trọp đầy miền với nhiên. Ban đo miệng bạ. Cả vật chỉnh chiên sai co như là ca tu được tuộc mà nhê tu được sạp la ni chế đàm. Ni hai tháo trọp xâm bạn. Đại lấy bà thiên là bà tẹt tông bì ở đây ở trọp ni. Mình bàn ruộng bằng châu chồng buộc trọp xâm bạc tàng bì bà ca này tì. Ở đây ở trọp miền này ta trọp đòi bà xà. Trọp đòi lọ, trọp đòi ọ chà. Nhưng ai chnay chỉ vất rộng bà dương. Ai miền xà rây xua xà rây. Ai miền xà rây xóc. Ai bàn bà xà. Chạy chanh chngay ổng bì hay nạ chỉ vất thao tiếp. Ao tờ căn ốt tờ mẹ chỉ vất ổt đông ổt đóm. Chỉ vất bà xa thay thla. Tiếng bạch chở bón nâng tư bà rạ lột niê. Bì xe nâng tờ căn bà rạ lột niê. Nhưng trời ca chăm bạch bòm phốt bồn cư ả rây ở trọp tiếng bàm bì bà ca nì anh. Ả rây ở trọp tiếng bàm bì bà ca nì anh. Tì muối sát thiê tờ năng. Trọp bồn cư sở thiê. Tì bì xây lẹ thả năng trọp bồn cư sấl. Tì bây hệ rẹ thả năng trọp bồn cư sạch đầy khmạc bạm. Tì buôn ao tập bạc thả năng trọp bồn cư sạch đầy khlạch bạp. Tì pram phở hụ sạch chạc thả năng trọp bồn cư phía vẹn này khluôn bàn sạc xa riêng sâu. Tì pram muối chạc kẹt thả năng trọp bồn cư ca bò đi chạc. Tì pram bì bánh nha thả năng trọp bồn cư bánh nha. Ở đây là trọp tiếng lai bằng bì giang miền sở thiê xây lẹ hệ rê ao tập bạc và hữu xa chạc chạc kẹo bánh nha này anh. Chia trọp đoàn bà xa. Bởi ở đây là bộ quân cục on cục rụp tầng ơ. Miền bà xa ma xa mút chế đàm. Nơi bê đai bà on ban bà cóp tầng đoàn bánh nha ba rà mây nhiên hơi. Bà on ao đầm lây từ lưu ở đây là trọp nâng khlăng xa mbao nha bút bò rì xanh. Bà ông bàn xâm đánh thao bà quà nà nì mùi. Bàn ả rây ả trọp nì chọp nì khnuôn pran. Bà quà nù ai chú mùa thai chế nẹ sang nơi xoăn tế phiếp. Chế nẹ sang nơi xì kđây xóc xì kđây chìm ràn. Chế nẹ sang nơi xóc ở tệ phúc xâm rạp khnuôn anh. Tiàng bà chế bón nâng tư bà rạ lục mần khàn. Đồ chú này hơi bàn chìa rô thom mà tì xà nà rô bọc bà ông. Bì prua bà xăm bút bà ông tay tay bàm pinh nâu bút tập cách tầng lai pram giang. Nâu bê đai bà ông bà trắc đăng lên. Kroi bì miên ca rát tà nia. Ông bì xâm nạc nây xà hâm bà đầy prùm nô. Bà ông bàn bàm pinh nâu bút tập cách tầng lai pram giang. Đại miên bà lây tha bà bòn hê bà nà bà tanh chạc xa giang hê thom mà tì xà năng bà tù xê. Bì khâu ao vã tiang át tà rát tê tì bà bà nhà năng phè bìa vì lô cạ năng ê tê bà nhạc vì thê cà chê vì sao thê tê mì nì bông kà vô tê. Bà xăm bút bà ông trung bàn châm rèk nâu bút tập cách tầng lai pram giang. Bì bác trò ông trung giêng bà nà bàn. Bì ngay trong bà ông xâm đánh thoa tê xà nà prap mà hai chôn bì là nghiêng bà tiên nà vát đòi bụ bì khô xong bì bẹ kàn nà là triết. Đọc bà xà nà nây bà bụ tê vạ đà tầng lai nâng tì pram bì chất plư bà mau mư nâu ủ bác nì say rò bọt sọp sát tầng lai. Khăn ông châm nào ông bút tập cách tầng lai pram giang nâng à. Thòm mà tê xà ná bô kì ca xâm đáy nơi bà thò tê xà ná rộng bò bóng. Bà ông bà đào ốt giang chả ơn tờ lưu ả rây ả trọp ní bụt bò rì sẵn. Đào xa bà ông chua khơi thai chỉ vứt rộng bọc mà núc nâng anh tì bòm phót trời xlạp. Khâm yên ả ná mùi ai kích phót bì ca xlạp bàn tê. Dê chả vụt thia dê chả tê ả ria dê chả bia lia dê chả bàn nì ta. À thia chê vẹt tẹ lật thia dê chả xa phê mai chậu mà ra dần nào. Sọp sát tàng lai tàng buông tuộc bay chỉ chạc cái đây. Khâm yên cái đây nè miên trọp cái đây nè ọt miên trọp xâm bát cái đây. Bia cái đây bẩn đất cái đây nè nơi chân nọ bát cái đây. Nè nơi tỉ cọng cái đây. Mà họ sẽ cha giang nào có đáo. Tì bòm phót nâng cột trời tè xlạp.
សំបីតែព្រះសម្ពុទ្ធជាម្ចាស់ដែលព្រះអង្គបានសម្រេចនៅអរិយសច្ចទាំងឡាយ៤ជាបុគ្គលប្រសើរជាងគេនៅក្នុងលោកអាគោអាមស្មឹងលោកាសៈជាធម្មស្មឹងលោកាសៈ អាយមន្តមេជាតិណាតិទានិពន្ធពវតេយ៉ាងណាក៏ដោយក៏ព្រះអង្គមិនអាចកិច្ចផុតពីការស្លាប់ទីបំផុតបច្ចុប្បន្នមានអាយុធំតាំង80ប្រវស្សាក៏ព្រះអង្គបានរំលត់ខន្ធចូលកាន់អមតមហានិព្វានបាត់ទៅបន្សល់ទុកនៅសាសនារបស់ព្រះអង្គឲ្យយើងគេគ្រប់គ្នាទាំងអស់បដិបត្តិប្រចាំថ្ងៃឲ្យលើប្រពុទ្ធសាសនាព្រះពុទ្ធសាសនាទឹកកន្តានេះកន្លងរំលងទៅហើយបាន 2562នៅក្នុងឆ្នាំចសង្រិទ្ធិសនេះឯង បងយល់ដូច្នេះហើយបានជាឲ្យយើងជីវិតបច្ចុប្បន្ននឹងក៏មានសេចក្តីប្រមាទ នាំគ្នាបំពេញនៅអរិយទ្រព្យទាំង7យ៉ាងនេះមានសទ្ធាជ្រះថ្លាមានសិលមានការខ្មាស់បាបមានការខ្លាចបាបមានការសិក្សារៀនសូត្រមានបរិច្ចាមានបញ្ញាជាដើមសំខាន់មែនតើនឹងជីវិតរស់នៅប្រកបទៅដោយបញ្ញានឹងឯងចន្តមយៈបញ្ញាបញ្ញាកើតមកពីការស្ដាប់សត្តមយៈបញ្ញាបញ្ញាកើតចន្តមយៈបញ្ញាបញ្ញាកើត មកពីការត្រិះរិះសតមយៈបញ្ញាបញ្ញាកើតមកពីការស្រាភាវនាមយៈបញ្ញាបញ្ញាកើតឡើងដោយសារចម្រើនមេត្តាភាវនាព្រះធម៌មិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាខ្លួនឯងមិនស្វែងជោគវាសនាសង្ឃឹមទេវតានាគេអណិតណាយម ចង់បានសេចក្តីសុខចង់បានសេចក្តីចម្រើនចង់បានឋានសួគ៌ព្រះនិព្វានມັນកឹតខំប្រឹងប្រែងធ្វើអំពើល្អធ្វើបុណ្យធ្វើកុសលមានទានមានសិលមានការបរិច្ចាទេបងតបនព្រះសំពះទេវតាទៅមួយថ្ងៃមួយថ្ងៃអុជធូបផងអុជទៀនផងអុជធូបផងអុជទៀនផងមានបានអីព្រោះពុទ្ធព្រះអង្គសម្ដែងថារឿងឋានសួគ៌និងព្រះនិព្វានសេចក្តី សុខសប្បាយប្រការវាកើតឡើងដោយសារយើងធ្វើអីតើមិនកើតឡើងដោយសារបួងសួងមិនកើតឡើងដោយសារឧបកិច្ចមិនកើតឡើងដោយសារណានេះណានោះឲ្យអញ្ចឹងចុះទេកើតឡើងទាំងធ្វើកម្មដែលយើងបានធ្វើកុសលកម្មកម្មណាដែលជាកុសលអំពើល្អឆ្នៃមកវិញ អានិសង្សអតិពលមកវិញគឺសេចក្តីសុខអកុសលកម្មកម្មពលគឺអំពើអាក្រក់ បើយើងបានធ្វើហើយរមែងផ្លែផ្កាមកវិញគឺសេចក្តីទុកយាទីសង្វបតេពិចាំតាទីសង្វលបតេផលាំងកលយានការិយចកលយានាងបាបការិយចបាបកាំងនៅក្នុងលោកសន្និវេនេះបុគ្គលណាដាំពូជបែបណារមែងផ្លែផ្កាបែបនោះយ៉ាងណាមិញកលយានជនអ្នកធ្វើនៅអំពើល្អរមែងផ្លែផ្កាមកវិញពលគឺសេចក្តីសុខ ចំណែកបាបជននាក់ធ្វើនៅអំពើអាក្រក់ណានាបផ្លែផ្កាមកវិញគឺសេចក្តីទុកលំបាកនេះឯងហើយឆ្នេះសំខាន់ណាស់ពុទ្ធបរិស័ទយើងសិក្សារៀនសូត្រយើងព្យាយាមយើងមានបទពិសោធន៍យើងស្រាវជ្រាវយ៉ាងណាក៏ដោយបំពេញនៅអរិយទ្រព្យទាំងឡាយ7យ៉ាងនេះឯង ឲ្យមានបញ្ញាជាសមុដ្ឋានកាលណាបើយើងមានបញ្ញាហើយជីវិតរបស់យើងជាឧត្តមៈជីវិតជីវិតដ៏ប្រសើរជីវិតដ៏អស្ចារដំណើរនៃការបំពេញកតបកិច្ចរបស់យើងតែថ្ងៃទាំងយប់រមែងជាដំណើរប្រកបទៅដោយកុសលធម៌ ពិសេសជីវិតជាក្រហមប្រសំពុតទ្រង់បានសម្ដែងថាបុគ្គលអ្នកណាមួយដែលជាអ្នកមានបញ្ញាបើចង់ឲ្យបាននៅសេចក្តីសុខសេចក្តីចម្រើននៅក្នុងឋានៈខ្លួនជាកុហកអាគារិយវិន័យវិន័យជាអ្នកមានកម្មសិទ្ធិមានផ្ទះសម្បែងដែលហៅថាក្រហមហ្នឹងណាមានឧបាសកមានឧបាសិកាមានទាយកមានទាយិកាសរុបទៅមិនមែនអ្នកបួស ហើយដោយអាត្មាជាដើមនឹងអ្នកបួសនឹងមិនមែនជាអាគារិយវិន័យទេជាអនាគារិយវិន័យហើយមិនមែនជាក្រហស្ទេជាបព្វជិតណពុទ្ធបរិស័ទនឹងហើយហើយបើញាតញោមសប្បុរសជាក្រហស្ទអញ្ចឹងប្រអងឲ្យយើងមានធម៌ជាប្រចាំថ្ងៃនឹងមានបួនយ៉ាងទី1សច្ចៈត្រូវពលពាក្យពិតត្រឹមត្រូវទៀងត្រង់ ទី 2 តមៈត្រូវចេះទូលមានចិត្តអប់រំចិត្តជាប្រចាំ
Tì bay khăn tay trời miền ca to su chia diêm ọt một. Tì buôn chạ kẹt trời lẹ bong trọp sầm bắt rồi bọc luôn ao tay chia tiền. Thoa buôn giang nâng hai đai chở hoa trời thư bà chăm ngay. Miền sạch chạ đẹp mẹ khăn tay chạ kẹt. Pôl kì ca pôl bịa tiếng trăng bịa chè ao prum tu miên bịa ọt một lẹ bong trọp sầm bắt rồi bọc luôn. Đang bay ao tay chia tiền chia đàm. Bọc qua lại nà nì mùi miên thoa chẳng lại buôn giang nâng anh. Nơi nông chỉ vật chia cổ hóa. Bọc qua nông anh rồi mây chia nẹ ba nơi sạch đầy sọc sạch đầy chìm ra mần khàn. Thoa chẳng lại buôn giang rồi bọc rồi hoặc đôi chỉ nhóm của nà thơm à phiếp ba nơi riêng rộp cao bị kháng đám. Tì mùi sạch chạ trời bồn bịa tiền trong bật bọc có tì bì tẹ mẹ trời chê ao prum tu miên khuôn. Tì bay khăn tay trời miên sẽ đầy ọt thôn chia diêm tì buôn chạ kẹt trời chê lẹ bọn trọp sầm bát rồi bọc luôn ao tay chia tiền chia đám. Cả nà bởi dương miên chỉ vật bỏ cóp tại đôi ca bỏ bật thơ nơi hỏi tha ca nghe nơi thoa chẳng lại buôn giang này bán đòi xa ấy. Đòi xa dương miên bành nhà. Bởi dương ọt miên bành nhà tế có dương bỏ bật mân cả khóa ấy mà nụ ruột nơi bài trẻ bán. Nè khóa ruột đầu mà chỉ vật tăng bị ca đòi xlap bà chạ bành nhà. Bật đau chỉ vật rồi bỏ luôn thơ nơi ẩm bự bạc ạ của xo là thoa xem xem. Xa bùa tay sẽ đầy tục xâm rạp luôn. Anh thua ai kê chư các ba đo nơi sạch đây tục đời xa luôn tiệt chẳng bị mặc cao đo slap nâng ở dụ mà rồi năm hà học chất năm ọt ban bà giao chi vật nâng khoan đặt độ đằng hàm châu khoan đặt độ đằng hàm chanh miền ban bà giao miền ban cài tế bột bò đi sản vì không hòm phi bọc qua khá kỳ ruột nơi bọc cóp đòi bà nha kỳ squa ba bôn côn tù ạ cọ lọ kỳ squa đầm lây nây lát thi bởi chia tập vào tay đầm lây nây ca của rốt sất thi mà nụ đầm lây này ca ao tiên đầm lây này ca bằng pinh bôn của sò xong bay tờ ruột nơi trâm tay mùi ngay việc bỏ sai chiêng ca ruột nơi rồi bỏ chôn na này mùi đại thư nơi ẩm bự bác ơ rồi này chẳng ơ chá nó sắp bỏ rốt chẳng lái bà bốt trông ao đầm lây nà nè thư nơi ẩm bự bà giao ni ruột nơi trâm tay mùi ngay bỏ sai chiêng nè ọt bàn thư nơi ẩm bự chìa bà giao ruột nơi rồi bỏ rồi chẳng dương ruột nơi mà rau cho nam bì rau cho nam mà bọn cho nam mết bà này ca ruột nơi rồi bòi dương vì ọt bàn thuơ ấy chia bà giao xâm rạp luôn anh phong xâm rạp nẹ đọt tay phong xâm rạp xâm cung chia phong nâng ruột nơi con là chăm ca đọt đằng hàm cho đọt đằng hàm chê như ruột nơi chăm tay sẽ cây slap bì khla miên thọp xâm bát vòn vòn mơn vòn liên bàn tay thọp xâm bát nâng khá miên bàn ao bì na bàn sọc bàn châm rớt mình đã thuê ca nghi ấy đang bay chia bà giao đòi xâm cung phong nâng nâng ai mình đã liên xong bay tay mình tích mình tui ao tay chia bà giao xâm rạp xâm cung chiến ruột nơi vì ọt bàn bà giao tì bùm phót slap tay dâu ấy tay bàn thọp xâm bát vòn cao vòn mơn vòn liên ọt cha rồi bọc luôn đúng không ạ. Nâng ai của dâu tâm bán tê đôi chân này ả rây ả trọp tiên phẩm phi giang đi ọt cha nà sắp bỏ rọt chẳng lái bút bò rì sát chẳng lái đai chiến nè bạch nà chọn bàn nơi sạch đầy sắc quạp bay bẩm pinh ở mía nơi riêng riêng khuôn chọn bú ả rây ả trọp tiên phẩm phi giang đi ả rây ả trọp tiên phẩm phi giang sẵn khai mở vinh tì muối sát thiê thả năng trọp bồ kỳ sạch thiê tì bì say lẹ thả năng trọp bồ kỳ ca ra xa xa tì bay chê rẽ thả năng trọp bồ kỳ sạch đầy khmạc bạp tì buôn ao tập bạc thả năng trọp bồ kỳ sạch đầy khlạch bạp tì pram phá hụ sạch chạc thả năng trọp bồ kỳ ca riêng sâu tì pram mua chạc kẹt thả năng trọp bồ kỳ ca lẹ bong trọp sầm bạc ao tây chỉ tiết tì pram pi bánh nha thả năng trọp bồ kỳ bánh nha sạp bỏ rọt tàng lai tàng buông chia diêm bỏ bật ao bàn nơi ở rây trọp tàng pram pi giang xâm rạp khá luôn ai nha hơi bọc qua nụ ai rồng mê chế nè tờ tùa bàn nơi sạch đầy sọc bì bùa ca bầm bình ở rây trọp nì ai đầy lúc ao ngua thả bòn sọc khao bò nhà xa ô chế giáo ca sần xòm bòn chế hết nòm mộc nơi sạch đầy sọc sạch đầy chìm ra đôi chân này bà thoa tì xa ná
ได้ขยมประกาศนาธรรมเพียบานสำได้แต่เติงอัมปีอะไรตรอบเตียงปรำปีย่างได้สับสายประทอสำได้อัมปีวอดอัตลันตาบุดิสเทมเพลในขนมรถจอจ้าสหรัฐอเมริกในขนมพุทธศักราชปีปอนปรำร้อยหกสับปีขนมชนามจอสังรติสะคริสต์กราชปีปอนดับประบายเมียนประมาณปนเนก็สนมัตติจอบนังประกินบอนประกินก็สาชุนบอนชุนก็สาดอยประกุนมาจากกรุประอังเนื้อโยมทราบประหลาดต่างหลายอย่างบานจูปเตะแต่หนึ่งสิกรัยศักดิ์สิกรัยจำรานกรุประอังกรุกรุเนียสมอะนโมตเนีย